ទស្សនិកជនជាទីមេត្រីនៅក្នុងកំឡុងរយៈពេល21ម៉ោងចុងក្រោយនេះអញ្ញាធរសុខាភិបាលឡាវបានប្រកាសពីការរកឃើញករណីឆ្លងជំងឺកូវីដ-19រហូតដល់111នាក់នៅក្នុងមួយថ្ងៃខណៈដែលអ្នកជំងឺម្នាក់ទៀតបានស្លាប់បាត់បង់ជីវិតនៅក្នុងរបាយការណ៍នាថ្ងៃប្រហស្សប្តាហ៍នេះនេះបានតាមការចេញផ្សាយដោយសារព័ត៌មានឡាវថែមនៅព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2021អញ្ញាធរសុខាភិបាលឡាវបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃប្រហស្សទី15ខែកក្កដាឆ្នាំ2021ថាមនុស្សសរុបរហូតទៅដល់ 1,451 នាក់ត្រូវបានធ្វើតេស្តរកូវីដ-19កំឡុងពេល24ម៉ោងកន្លងទៅនេះហើយក្នុងនោះចំនួន 116 នាក់ចេញលទ្ធផលវិជ្ជមាននេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មានឡាវថែមការរកឃើញករណីឆ្លងថ្មីៗយ៉ាងច្រើននេះបាននាំឲ្យករណីឆ្លងសរុបនៅក្នុងប្រទេសអាស៊ានមួយនេះកើនឡើងដល់ 90ករណីខណៈដែលអ្នកជំងឺម្នាក់ទៀតបានបាត់បង់ជីវិតធ្វើឲ្យចំនួនអ្នកបាត់បង់ជីវិតសរុបដោយសារតែកូវីដ-19កើនឡើងរហូតដល់4នាក់នៅក្នុងចំណោមករណីឆ្លងថ្មីៗទាំងនោះក៏មានតែ២ករណីប៉ុណ្ណោះដែលជាប្រភេទករណីឆ្លងសហគមន៍ក្នុងនោះមួយករណីត្រូវរកឃើញនៅទីក្រុងវៀងចន្ទនិងមួយករណីទៀតនៅក្នុងខេត្តឧដុង្គសាយសម្រាប់ករណីនាំចូលវិញគឺខេត្តសាវណ្ណាខេត្តបានរកឃើញរហូតដល់ 67ករណីនៅក្នុងកំឡុងពេល21ម៉ោងដូចគ្នានេះគឺជាការរកឃើញករណីឆ្លងយ៉ាងច្រើនបំផុតមួយក្រោយពីប្រមាណសប្តាហ៍ដែលប្រទេសឡាវបានជួបភាពស្ងប់ស្ងាត់វិញបន្ទាប់ពីការផ្ទុះករណីឆ្លង COVID-19 ធ្ងន់ធ្ងរលើកដំបូងកាលពីកំឡុងខែមេសាឆ្នាំ2021 កម្មវិធីនេះឧបត្ថម្ភដោយធនាគារអេស៊ីលីដាមូបាលអាចស្នើសុំខ្ចីឥណទាននិងអាចបង់ប្រាក់សំណងឥណទានមិនចាំបាច់មកធនាគារ